at all? ចំនួននុយក្លេអេទីស្រុកដូចនេះចំនួននុយក្លេអេទីស្រុកគឺតាមដោយអមគឺទៅយើងដាក់កន្លែងនេះមកគឺតាមដោយអមស្មើនឹង3150នុយក្លេអេទីស្រុកឬក៏3150នុយក្លេអេទីស្រុកចឹងនេះគឺជាចម្លើយដែលយើងត្រូវរកនៅក្នុងសំណួរកចឹងប្រធានគេគេឲ្យបំប្រាប់គេប្រាប់យើងមកគឺនុយក្លេអេទីប្រភេទអាដេនីននឹងស្មើនឹង38អូសំទុះស្មើនឹង 34% នៃចំនួននុយក្លេអេទីសរុបចឹងមានថានុយក្លេអេទីប្រភេទអាដេនីនប្រធានគេឲ្យមកគឺបំប្រាប់នឹងស្មើនឹង 34% នៃនុយក្លេអេទីសរុបហើយគេដឹងទៀតថានុយក្លេអេទីប្រភេទស៊ីដស៊ីននឹងស្មើនឹង504នុយក្លេអេទីតអញ្ចឹងយើងអាចរកចំនួននុយក្លេអេទីតសរុបតាមភាគរយរបស់នុយក្លេអេទីតស៊ីដស៊ីនព្រោះអីយើងបានដឹងអំពីចំនួននុយក្លេអេទីតរបស់ស៊ីដស៊ីនហើយភាគរយនុយក្លេអេទីតស៊ីដស៊ីនយកដឹងឯបតាយើងអាចរកតាមភាគរយរបស់នុយក្លេអេទីតអាដេនីនបានដែលយើងរកតាមភាគរយ A 100% T 100% C 100% C ស្មើនឹង 100%អញ្ចឹងតាមគោលការណ៍អំពើញបាសនោះយើងមានចាតាមគោលការណ៍អំពើញបាសហើយនុយក្លេអេទីតអាប់ជាជំនួយនុយក្លេអេទីតទេហើយនុយក្លេអេទីតសេជាជំនួយនុយក្លេអេទីតសេអញ្ចឹងនៅនុយក្លេអេទីតអាស្មើនុយក្លេអេទីតទេហើយនុយក្លេអេទីតសេស្មើនុយក្លេអេទីតសេអញ្ចឹងយើងទាញបានថានៅ 100% 2% អាប់មក 2% សេស្មើនឹង 100% អញ្ចឹងយើងឃើញមាន2ជាកតាអញ្ចឹងយើងទាញ2ជាកតាមកស្មើនឹង2កតានឹង100អោ100សេស្មើនឹង 100% អញ្ចឹងដើម្បីទាញដល់100អោ100សេយើងយក 100% ចែកនឹង2អញ្ចឹង100អោ100សេស្មើនឹង 50% អញ្ចឹងស្មើនឹង 50% អញ្ចឹងយើងត្រូវយើងចង់ទាញដល់100សេអញ្ចឹងនៅ100សេស្មើនឹង 100អាដកស្មើនឹង50%ដក 100 អាអញ្ចឹងស្មើនឹង 50% ដកឲ្យ 34% អញ្ចឹងយើងរកឃើញ100បានដោយក្រេទីតស៊ីតស៊ីនស្មើនឹង16% អញ្ចឹងយើងទាញតាមរូបមន្តនុយក្លេអេទីតស៊ីដស៊ីនស្មើនឹងតាមភាគរយរបស់នុយក្លេតាមនុយក្លេអេទីតស៊ីដស៊ីនស្មើនឹង100ពីយើងរកតាមរូបមន្តនេះស៊ីដស៊ីនហ្នឹងគឺស្មើនឹងភាគរយរបស់នុយក្លេអេទីតស៊ីដស៊ីនគូនឹងចំនួននុយក្លេអេទីតសរុបនៅលើ100ចឹងមានន័យថាយើងរកតាមភាគរយរបស់នុយក្លេអេទីតស៊ីដស៊ីនស្មើនឹងសំទុះគឺយើងរកតាមភាគរយគឺយើងរកតាមចំនួននុយក្លេអេទីតស៊ីដស៊ីនស្មើនឹងភាគរយនុយក្លេអេទីតស៊ីដស៊ីនគូនឹងចំនួននុយក្លេអេទីតសរុបចែកអាន100ហើយនៅពេលនេះយើងទាញរកចំនួននុយក្លេអេទីតសរុបមកគឺស្មើនឹងនុយក្លេអេទីតស៊ីដស៊ីនគូនឹង100ចែកឲ្យភាគរយសេឬស្មើនឹង100គូនឹងនុយក្លេអេទីតស៊ីដស៊ីនចែកនឹងភាគរយនុយក្លេអេទីតស៊ីដស៊ីនអញ្ចឹងយើងអាចយកឃើញចំនួននុយក្លេអេទីតសរុបរបស់យើងអញ្ចឹងនុយក្លេអេទីតសរុបរបស់យើងនឹងយើងរកឃើញនៅក្នុងសំណួរកនោះគឺស្មើនឹង3150នុយក្លេអេទីតសរុបអញ្ចឹងនៅម៉ោងនេះយើងដោះស្រាយសំណួរកហើយនៅម៉ោងក្រោយបន្តមកទៀតគឺយើងនឹងដោះស្រាយសំណួរខហើយនឹងកទាំងអស់គ្នាអញ្ចឹងនៅម៉ោងនេះយើងសម្រាប់សិនបាយបាយ